នេះខ្ញុំនឹងចាប់ដើមនិយាយពីលក្ខណៈសម្បត្តិរបស់អ្នកនយោបាយជាគោលគោលដើម្បីបងប្អូនតាមដានមើលតើអ្នកនយោបាយនឹងចិនមែនអត់បើថាវាចិនមែនគឺត្រឹមត្រូវហើយក្នុងសង្គមភាពកម្ពុជាបច្ចុប្បន្ននេះនឹងថាទៅបញ្ជាបាញ់ប្រទីនបន្ទុំនេះឡើងហ្នឹងណាទីពូនយ៉ាងហ្នឹងគឺយើងអាចធ្វើឲ្យអ្នកនយោបាយនឹងរត់ផ្លូវត្រង់វិញរត់ផ្លូវត្រង់វិញដើរផ្លូវត្រង់វិញអត់មានទៅវិជ្ជាវិធិបោកបញ្ឆោតលៀបពណ៌នេះទៅវិញទៅមកគឺយើងព្រោះយើងមើលឃើញហើយណាលៀបពណ៌ណាណាបោកបញ្ឆោតណាវិជ្ជាវិធិណាកម្រៀងអំហែយើងមើលឃើញដូច្នេះយើងដឹងហើយយើងយកអាមានតថាដែលខ្ញុំនិយាយទៅវាស់មើលនៅវាស់មើលអ្នកនយោបាយខ្លះមិនទាន់បានកាន់អំណាចក្តីអ្នកនយោបាយកាន់អំណាចក្តីអ្នកនយោបាយគណៈបកទឹមបកកើតក្តីទូតតែក្តីធំទូចអីគេនឹងថាបងប្អូនយកទៅវាស់មើលវាស់មើលតើមនុស្សនឹងយ៉ាងម៉េចគឺទី1លក្ខណៈសម្បត្តិដែលបុគ្គលនយោបាយត្រូវមានទី1សិលធម៌និងការទទួលខុសត្រូវដែលមានការទទួលខុសត្រូវនឹងជាស្នូលនឹងនិយាយថាស្នូលការទទួលខុសត្រូវហ្នឹងសិលធម៌នឹងមិនស្រីស្រាលបែងដាច់ខាតក្នុងស្ថានការភាពកុំទប់ទៅពេលនេះគឺស្រីស្រាលបែងដាច់ខាតស្រីតែពេលណាមានស្រីបងប្អូនមានស្រីមានបញ្ហាជាមួយគ្រួសារអាចមានបញ្ហាមួយគ្រួសារហើយមួយគ្រួសារគ្រួសារមានអំណាចដែរអាចជួយប្រតិបត្តិជាទឹកអាស៊ីតជាអីហ្នឹងក៏ឡងឲ្យសង្គមបែងចឹងជាទឹកអាស៊ីតបំពេញគេទៅឲ្យច្បាប់វាអញ្ចឹងទៀតមិនអាចធ្វើឲ្យកើតអញ្ចឹងមកថាដាច់ខាតទុកខ្លួនឲ្យអ្នកមកខាងទីបន្ទាប់តាមអំណាចហ្នឹងក៏អញ្ចឹងដែរត្រូវស្អាតដែរព្រោះយើងស្អាតដើម្បីតែកែគេហើយពួកអបាយបើយើងឃើញទីទៀងគេថឹងឃើញទៅអីទៅជាទឹកអាស៊ីតឬធូររឿងមួយមកមិនឲ្យរួចគេសម្លាញ់ច្បាប់មិនអាចចាប់មិនអាចចងបានអាចស្អាតអានខ្លួននេះអំណាចប៉ុន្តែខ្លួនឯងទៅមានស្រីដែរឧទាហរណ៍ហើយចុះប្រពន្ធខ្លួនឯងដឹងមានបញ្ហាកើតឡើងស្រួលយ៉ាងម៉េចយើងចង់កែគេគ្រប់ណាបងប្អូនកែហ្នឹងស្រួលទៅគេទៅខ្ញុំអ្នកមកកែខ្ញុំបានទោះណែល្អជាងខ្ញុំបើអ្នកសកាជាងខ្ញុំផងអ្នកសកាក៏ក្រឹតជាងខ្ញុំផងមកកែខ្ញុំទាំងលោកក៏ត្រូវធ្វើអញ្ចេះមុខផ្ទះលោកទៅពុះសម្រាមឲ្យស្អាតណាក្នុងផ្ទះលោកទៅជូតស្អាតប៉ុន្តែផ្ទះលោកវិញទៅផ្ទះអ្នកនោះវិញមុខផ្ទះនោះឲ្យសម្រាប់ពង្រាយពេញនោះឲ្យមកផ្ទះចូលផ្ទះនោះបន្ទប់ទឹកឲ្យឆ្អេះឲ្យស្រួលមានសឹកអីមកកែខ្ញុំចាំមិនថាយើងត្រូវតែនយោបាយត្រូវតែស្អាតគាត់ស្អាតពីក្នុងដើម្បីតែកែគេនេះមួយកុំនិយាយប្រាប់គេថាកុំឲ្យជាប់អីនឹងលោកធម៌កុំឲ្យជាប់នឹងអដែងអាវត្ថុខាងក្រៅប៉ុន្តែខ្លួនឯងនឹងគឺថាប្រើសិទ្ធិរបស់ល្អណារបស់ល្អអន់តិចមិនបានទេខ្លាចអន់ឡានគាត់ថាមានអន់តិចមិនជីទេទៅជាល្អណាវាអញ្ចឹងអីសុខថាជាប់ហ្នឹងហើយនិយាយពីរឿងស្រាគឺថាធម្មតាអ្នកយុបាយវាអាចមានពិធីជប់លៀងប៉ុន្តែវាផឹកតិចតួចវាជាមួយវាជាពិធីក៏ប៉ុន្តែវាកុំឲ្យវាទៅជាឧបនួចាស់ពីដើមថាឧបនួឬផឹកពីលាផឹកឲ្យសវឹងគាត់ធម្មតាថាផឹកសវឹងក៏ប្រព្រឹត្តលេងបានណាថាសវឹងហើយថាសវឹងហើយផ្ដេសផ្ដាស់ហើយទៅឃើញគេស្អាតតិចតួចអាយើងល្បីផងទៅលុបនេះលុបនោះវាខត់អានឹងចាំមកទីតាផែនសុំបីប្រពុតបើអង្គបានហាមដែរឃើញមានសខបត់ប្រមាណនោះជីវៀងអាដែងស្រីស្រាហ្នឹងល្បែងស៊ីសងហ្នឹងហើយបាយស៊ីសងហ្នឹងទៅរលីគ្រួសារមកបងប្អូនមិនដែលឃើញពីណាមួយលេងល្បែងហីធ្វើអ្នកមាននេះខ្ញុំមិនដែលឃើញទេមិនដឹងពីក្រោយលោកអើមមេដែលមកកាស៊ីណូ Nagai ហ្នឹងគឺមេធំធំនេះគេមានដៃគេមានអីក្រុមហ៊ុនគេសហការគ្នាចឹងវាអាចមានពី Nagai មានទៅមានទៅប៉ុន្តែអ្នកទៅលេងទៅប្រមាណចុងក្រោយគេតាមស្គាល់តែលោកមានណាខ្ញុំស្គាល់សំទោសប៉ុន្តែស្គាល់គឺរលីអស់ហើយចំណុចមួយទៀតដែលខ្ញុំថាការទទួលខុសត្រូវជាស្នូលបងប្អូនមើលតើអ្នកនយោបាយទទួលខុសត្រូវអត់ទទួលខុសត្រូវមិនមែនត្រឹមតែធ្វើទៅវិញណាទទួលខុសត្រូវទាំងការនិយាយស្ដីពេលដែលគាត់សន្យាតើគាត់ធ្វើឬអត់ពេលដែលគាត់មកបញ្យល់បងប្អូនថាត្រូវធ្វើយ៉ាងម៉េចណាត្រូវធ្វើយ៉ាងម៉េចគឺខ្លួនគាត់ត្រូវអនុវត្តតែមិនមកនិយាយប្រាប់គេឲ្យខ្លួនឯងប៉ះមិនបានថាបងប្អូនណាត្រូវតែយើងគឺត្រូវកុំជាប់នឹងអាលៀបយុទ្ធសាស្ត្រសុខណាបងប្អូនយើងខົບរស់នៅសម្ញសម្ញប៉ុន្តែខ្លួនឯងអត់សម្ញទេកុំរស់នៅអារបៀបបដិញអីបោកប្រាស់គេណាព្រោះនៅក្នុងភាពសុចរិតហើយតើប៉ិនខ្លួនឯងអត់សុចរិត
ហើយសួរយ៉ាងម៉េចបងប្អូនសម្លឹងមើលតើបើថាគាត់ថាម៉េចបើគាត់ណែគាត់និយាយថាម៉េចយីបងគាត់មិនបងប្អូនតាមតាមប្រជាធិបតេយ្យឧទាហរណ៍គាត់ថាយើងនឹងកសាងសង្គមប្រជាធិបតេយ្យស្គួនគាត់នឹងមានឈាមប្រជាធិបតេយ្យនឹងនឹងអត់ឬមួយគាត់គេទីទៀនប៉ះម៉ាក់ទិញទួញមិនបានដូច្នេះគឺថាយើងត្រូវមើលតាមនឹងទង្វើគាត់សំដីទង្វើសំដីទង្វើហើយបងប្អូនយកផ្ទៀងហ្នឹងតាហ្នឹងហើយលក្ខណៈសម្បត្តិបើថាគាត់ខ្វះហ្នឹងបានជាលក្ខណៈសម្បត្តិមួយហ្នឹងគឺខ្វះហើយណាបើគាត់ចង់ធ្វើជាតបតៃហើយបើគាត់ប្រើក្នុងជួរគណៈបព្វវិបអំណាចគាត់ប្រាក់ទៅថាអំណាចដែលក្តាច់ការប៉ះមិនបានបើជាចង់អត់ជាតបតៃទេអាហ្នឹងរឿងមួយអញ្ចឹងមកថាបងប្អូនផ្ទៀងផ្ទាត់មើលក៏ថាគាត់រស់សាមញ្ញជីវិតសាមញ្ញជីវិតសក្តិសុខជាស្ងប់អីចឹងទៅប៉ុន្តែខ្លួនគាត់ញេឆេវឆាវញេញាយជេរគេជាឯងទៅលោឡាចឹងទៅអាហ្នឹងសួរថាយ៉ាងម៉េចណាបើជាបងប្អូនផ្ទៀងតាអាហ្នឹងសិលអាហ្នឹងទី1ទី2ចំណេះដឹងបញ្ញាចំណេះដឹងចំណេះដឹងខ្ញុំក៏មិននិយាយពីបញ្ញាវាសញ្ញាបត្រអីដែរខ្ញុំនិយាយថាបញ្ញាអនុបណ្ឌិតបណ្ឌិតនេះគាត់ជាកណ្ដាស់នេះគាត់សង្កលទេព្រោះកណ្ដាស់ខ្លះបងប្អូនឃើញបណ្ឌិតស្រុកខ្មែរខ្លះបណ្ឌិតអីគេជាជុះប្រើពាក្យខ្មែរហ្នឹងទៅហើយអ្នកខ្លះពួកគេក៏បណ្ឌិតគេត្រឹមត្រូវគឺត្រឹមត្រូវហ្នឹងទៅបណ្ឌិតខ្លះក៏ជាជុះហ្នឹងទៅបញ្ញាខ្លះហ្នឹងក៏មិនដឹងបញ្ញាស្អីទេតែសេអសរខ្មែរតែ3ជួរហ្នឹងគឺខុសបាត់ប្រមាណហើយហើយអញ្ចឹងដល់ពេលបងប្អូនអញ្ចឹងបណ្ណថាអញ្ចឹងបណ្ណថាយើងមិនចង់និយាយនឹងទេយើងនិយាយពីបញ្ហាចំណេះដឹងខ្លាំងគឺយើងអត់និយាយពីសញ្ញាបត្រទេនិយាយពីការពិសោធន៍របស់គាត់ការងាររបស់គាត់សមត្ថភាពរបស់គាត់ជាក់ស្ដែងយល់ពីបញ្ហាសង្គមទេសំខាន់ឯងយើងបាយត្រូវស្គាល់ពីសង្គមគាត់ពីសង្គមហ្នឹងស្គាល់ទេសុខទុក្ខពលរដ្ឋស្គាល់ទេគាត់ដឹងពីប្រវត្តិសាស្ត្រខ្មែរយ៉ាងម៉េចទេគឺគាត់ត្រូវដឹងអានឹងជាមូលដ្ឋានសំខាន់ណាស់គាត់មិនបាច់ចាំចេះដល់ជំនាញទេថាជាអីអីវិស្វករសំណង់ឬក៏ណាជាវិស្វករកសិកម្មឬក៏ជាអីណាដុកបញ្ចបណ្ឌិតពេទ្យមិនបាច់ទេមិនចាំបាច់ទេប៉ិនបើមានវាប្រសើរប៉ិនបើអត់មានទេក៏បានដែរក៏ប៉ុន្តែតែមានចំណេះដឹងទូទៅនៅបានច្រើនបញ្ហាសង្គមនយោបាយទេសនាវិជ្ជាព្រោះនេះវាជាមូលដ្ឋានក្នុងការដឹកនាំការគ្រប់គ្រងទី2ទី3បងប្អូនត្រូវមើលគាត់ជាពិសេសសង្គមមើលអ្នកនយោបាយតនកាន់អំណាចបើកាន់អំណាចគាត់អាងណាគាត់ថាគាត់ធ្វើរដ្ឋមន្ត្រីគាត់មានប្រាក់ខែប៉ុណ្ណេះគាត់ធ្វើយុវរដ្ឋមន្ត្រីគាត់មានប្រាក់ខែប៉ុណ្ណេះដំណើររៀបប្រាក់ខែក៏ប៉ុណ្ណេះគេអាចគេរស់នឹងប្រាក់ខែគេនោះប៉ុន្តែពិតប្រាក់ខែនោះបងប្អូនបើគិតមែនតើតំណែងគាត់ហើយនឹងពិធីគាត់ឡានគាត់បុណ្យជប់លៀងឬជប់លៀងកាន់ប្រាក់ខែនោះចាយគាត់ទេបងប្អូនមើលពោះធំណាស់រដ្ឋមន្ត្រីបងប្អូនរដ្ឋមន្ត្រីរដ្ឋលេខាធិការមុខមាត់គេប៉ុណ្ណោះដំណើររៀនទៅចងដៃអមហើយទៅចងដៃបងប្អូនមិនមែនគាត់ទៅស៊ីការចងដៃគេ30ដុល្លារខែទេអត់ទេនិយាយទៀតដល់ខែចកខែខែការបងប្អូនលៀនភ្នែកទៀតទៅយ៉ាងតិចបំផុតគាត់50ហើយទៅដល់ណាហើយធំតិច100ជួនកាលខ្លះចង200បងប្អូនគិតមើលហ៎ហើយអាហ្នឹងកានឹងបនទៀតបនសពមកហើយគាត់ទៅជួបឧបត្ថម្ភនេះឧបត្ថម្ភនោះទៀតសុទ្ធតែវាខែមកបងពីបនចែកកើតអីហើយរឿងអីបានគាត់មានបងប្អូនពិចារណាមើលចឹងថាបងប្អូនមានមូលដ្ឋានគិតថាបងប្អូនមូលដ្ឋានគិតថាបងប្អូនគិតចេញមកតួលេខនេះគិតចេញមកហ្មងណាគាត់គិតអីគាត់បានពីណាហ្នឹងបងប្អូនដឹងហើយណាបងប្អូនដឹងហើយដូច្នេះគឺថាគាត់ត្រូវមានអ្នកដែលឥឡូវនេះមានមកមើលអ្នកនយោបាយដែលមិនទាន់កាន់អំណាចពេលគាត់មិនទាន់មានកាន់អំណាចគាត់មិនទាន់ចូលតំណែងរៀបតាន់អីគាត់មិនទាន់មានពាក្យខែអានឹងត្រូវថាលុយគាត់ត្រូវមានតែគាត់មុខរបរគាត់ស្អីបងប្អូនត្រូវតាមស្គាល់គាត់មុខរបរគាត់ធ្វើស្អីលុកដីទិញដីលុកផ្ទះទិញផ្ទះផ្ទះជួលឬក៏បញ្ចាំសាគ្រាស្អីគឺបងប្អូនដឹងប៉ុន្តែគាត់ថារកស៊ីឧទាហរណ៍ម្ដងនេះមិនចប់មិនចប់ហូតការនោះមិនចប់ហូតការនោះមិនចប់ឯតបាននេះមិនចប់លើកដាក់នោះទៅគឺបានគេពួកខ្ញុំមានពិសោធន៍អត់មានរបស់ច្បាស់លាស់លើកដាក់ដឹកដាក់យូរទៅយកលុយនេះដាក់នោះយកលុយនោះដាក់នេះយូរទៅរឿងទិលរឿងលុយហ្នឹងហើយដល់ចុងក្រោយទៅស្គាល់លឹកកើតកើតបានលុយបានកាក់មកទៅជាហាហើយធម្មតាមនុស្សបងប្អូនណាបើចាយនេះក៏បាយខ្លួនឯងប៉ិតមករៀលមករៀលគឺមករៀលរៀលគឺគិតតែព្រោះវាជាញើសឈាមក៏ប៉ុន្តែបើលុយរបស់គេវិញអត់បញ្ហាទេលុយរបស់គេពួកខ្ញុំធ្លាប់ស្គាល់ហើយ
បុលួយរបស់គេគឺចេះចាយទៅលួយចេះចាយចាយចាយទៅអត់សឹកគិតប៉ុន្តែបុលួយរបស់ខ្លួនឯងវិញគឺមករៀបរៀបញើសឈាមដូចនេះគឺថានឹងសងចាយតែនេះជាបងប្អូនថាត្រូវគាត់ធ្វើយុបាយស្ដឹងណាគាត់រកអីទៅនឹងគាត់មានផ្ទះជួលគាត់មានរបរមួយក្រុមហ៊ុនមួយឬក៏មានដីកន្លែងណាគាត់លក់ទៅគាត់ដាក់ធានាគេក៏ចាយត្រូវមានអានឹងទៅដឹងមានមុខនិយាយរួមគឺទឹកដឹងមុខរបស់គាត់ច្បាស់លាស់កុំស្មានតែស្មានគឺយើងនឹងអាចចាញ់បោកគេទី4ទី4គាត់ត្រូវមានការបដិញ្ញាចិត្តបដិញ្ញាចិត្តណាបដិញ្ញាចិត្តខ្ពស់ណាស់មានកំបីដងសុចរិតចង់ជួយជាតិមែនតើចង់ជួយជាតិចង់ជួយប្រជាមែនតើហ្មងមែនលេងហីនឹងជាមនុស្សមានវិន័យមានវិន័យនេះមួយទៀតណាធ្វើប្រធានឬក៏ធ្វើអ្នកនយោបាយទៅជួបប្រជាហោប្រជាទាំងអស់ខ្ញុំមកជួបបងប្អូននៅម៉ោង9ឬម៉ោង8ឬម៉ោង9ចេះតែខ្លួនឯងម៉ោង9កន្លះបានទៅដល់ឲ្យគេអង្គុយចាំត្រៀមមិនទាន់កាន់អំណាចផងសូត្រធ្វើចរិតបណ្ណាចូលរងធ្វើរដ្ឋមន្ត្រីណាធ្វើដំបងធ្វើរដ្ឋមន្ត្រីនាំមកធ្វើនាយករដ្ឋមន្ត្រីទៅធ្វើរឹកបណ្ណាពុជជីវរដ្ឋពុជចាំមកម៉ោង2ម៉ោងមកខ្លួនឯងទៅដល់ហ៎អានឹងវិន័យមួយទៀតមិនថាវិន័យដូចថាលើកឡើងទៅវិញគឺថាគាត់មានប្រតិដូចជាចិត្តខ្ពស់ណាបងប្អូនរឹកមាំណារឹកមាំមិនមែនគាត់តែមានកាយប៉ិតប្រិចរត់បាត់មានកាយប្រិចរត់បាត់ឬក៏ទៅនេះទៅនោះអត់ទេនៅជាមួយពលរដ្ឋបើថានិយាយប្រាប់ថាគាត់បដិញ្ញាចិត្តថាគាត់មិនធ្វើអត់ខាត់មិនធ្វើចោលវាយគាត់ដល់ស្លាប់គាត់អត់ធ្វើទេនេះកុំអះឡើយថាសមាជិកទាំងអស់គេឲ្យយើងទៅគិតខ្លួនគិតអីឬក៏សមាជិកទាំងអស់គេគ្រប់គ្រងយើងកុំជាលេសបើយើងអញ្ចឹងដែរមិនគុំមិនសួរគ្នាហើយថាតើយើងគួរធ្វើកម្រិតណាដើម្បីកុំប៉ះពាល់ដល់សមាជិកទៅមិនចូលទេសភាស្អាតចុងក្រោយមកប្រុសអត់រឿងទៅទៅនិយាយពីរឿងអីអត់ប្រយោជន៍ឆ្លោះគ្នាបងប្អូនតាមមើលសម្ដីតាមសម្ដីមើលទៅតាមសម្ដីមើលទៅតាមសម្ដីមកទៅមកខាងមិនខាងដាក់ខ្លះនោះទៀតនោះក៏ចឹងដែរអត់អត់អានហើយសិតប្រែតាំងគេលៀបពោះគាត់ប៉ុន្តែគាត់ទៅលៀបគេដែរកំសខាមិនកំសខាទៅកាមសខាសងគ្រោះជាតិមិនសងគ្រោះជាតិទៅសាងគ្រោះជាតិសួរថាបងប្អូនយើងយកសម្ដីនេះទៅគិតសួរថាអត់លៀបពោះទៅចង់និយាយថាយើងខ្មែរចង់រួមរួមគ្នារួមកើតអីអ่ะបងប្អូនដើរទៅជេរតម្រាយខ្ញុំស្មាតទៅមកដៀលពូខ្ញុំមកដៀលអីយើងសួរថាអាចសំគីកើតកើតទៀតអានឹងឲ្យវាជាតិជីវិតថាជាល្ងើកូនល្ងើគឺមិនធំប៉ុន្តែល្ងើព្រោះមនុស្សមនុស្សមានបេះដូងធ្វើពិសេសបងប្អូនទុកតែមានមេត្តាកណាព្រោះមិនព្រះទេមិនប្រពុតទេបើប្រពុតព្រះអង្គអស់កិលេសអស់អីទេមិនដឹងទេព្រោះខ្ញុំមិនដែរធ្វើប្រពុតវិញកាលប៉ុន្តែឃើញទៅទិសដីមកអញ្ចឹងទៅអញ្ចឹងអញ្ចឹងទៅយើងគ្រប់ទៅប៉ុន្តែយើងមានប្រពុតពួកនឹងមនុស្សទាំងអស់គ្នាពីណាមួយព្រះទេអត់ទាន់មានណាមួយព្រះទេបងប្អូនចាំគ្មានពីណាមួយអតិទេពដែលបិញទៅបងប្អូនទៅថ្វាយអង្គមទៅអត់ទេដូចតែមនុស្សដូចគ្នាអញ្ចឹងនៅតែហូបហើយត្រូវតែជុះជុះហើយទៅដេកអញ្ចឹងដូចគ្នាដូច្នេះកំហុសគាត់មានហើយមនុស្សខ្លះកំហុសបើគាត់មានយើងអាចនិយាយគាត់បានអូខេគាត់សុំទោសគាត់កែលម្អមិនអីអាកំហុសនិយាយហើយបានទៀតបងប្អូនចំណាំមើលមើលហើយអញ្ចឹងអញ្ចឹងយើងនិយាយដល់សាមគ្គីសងសាមគ្គីគ្នាសងព្រោះប្រទេសជាតិសងព្រោះបានទេព្រោះយើងធ្វើគេឈឺចាប់ណាអញ្ចឹងបានយើងត្រូវប្រញាប់យោបាយត្រូវតែប្រញាប់អាហ្នឹងហើយបងប្អូនទៅមើលហើយបាច់តម្លៃតើគួរតែឲ្យគាត់មកដឹកនាំមកនាំមុខយើងដែរឬអត់អានឹងគឺបងប្អូនចិត្តវោះតែចំណុចមួយមួយមួយបងនឹងមួយទៀតចំណុចមួយទៀតគឺបញ្ហារស់នៅសាមញ្ញបងប្អូនពាក្យយល់ពាក្យសាមញ្ញឃើញសាមញ្ញរស់នៅសាមញ្ញដូចដូចយើងឃើញខ្ញុំឃើញរដ្ឋមន្ត្រីអូនយុវរដ្ឋមន្ត្រីប្រធានប្រដីបារាំងទៅស៊ីអេកគេទៅដល់ឯងមួយគ្រូសាមញ្ញប៉ុនសាមញ្ញពេលខ្លះបងប្អូនដឹងសាមញ្ញសម្ដែងអានឹងផ្សេងហើយបងប្អូនទៅស្គិចមើលតើសាមញ្ញសាមញ្ញគាត់នឹងចេញពីចិត្តឬពីសម្ដែងអត់មកថាទៅចឹងទៅអោបមែនតើនឹកមែនតើពីគាត់ទៅយំយំមែនតើចេញពីបើដូចរាល់គាត់នឹងយំរបៀបទៅរំជួលចិត្តមកយំដើម្បីឲ្យល្អមើល
អាហ្នឹងបងប្អូនមើលទៅយុគមែនតើដើម្បីលួងចិត្តបងប្អូនដូចកុនណាបងប្អូនឃើញកុនឃើញគេសម្ដែងកុនយំយំរហូតដល់អ្នកមើលយំដែរអាហ្នឹងឬមកទៅអោបយើងទៅហូបលៀសទៅហូបស្អីជាមួយយើងហូបមែនតើឬមួយគាត់ថាធ្វើដើម្បីសម្ដែងគាត់ដល់ផ្ទះវិញអាកុលលៀងអស់ប្រហែលដងស្តេរីលគេថាដើម្បីសម្លាប់មេរោគយើងមើលទៅឲ្យគាត់ឲ្យសម្ាញ់សម្ាញ់បានគេថាមិនមែនបានគេថាសម្ាញ់ទោះតថាទៅអោបរឹកប្រជាពលរដ្ឋទោះតទៅឲ្យដូចស្និទ្ធស្នាលមួយប្រជាពលរដ្ឋទៅចុះហុកចុះនោះជាមួយគ្នាទេមិនស្និទ្ធស្នាលបានគេថាគុំឲ្យឲ្យរបៀបតែយើងនឹងវាអប់មកអង្គុយយើងមិនត្រូវតអីត្រូវអញខ្ពស់យើងគេត្រូវតបើខ្ពស់វាចំបាច់ដើម្បីគេមើលឃើញអានេះមិនបញ្ហាទេកុំឲ្យឲ្យទៅលីបទឹកហែហោមទៅត្រូវតមីកផ្ទះដៃត្រូវតមានសឹងដើរជាជួជាអីកន្លែងខ្លះវាហួហែប៉ុន្តែខ្ញុំមិននិយាយទេមកកញ្ចក់ពិធីការកម្រិតណាមួយនឹងយើងត្រូវគោរពពិធីការប៉ុន្តែពិធីការនេះគឺច្រើនអនុវត្តសញ្ញាតើប្រទេសនេះប្រទេសទេជាញ៉ាំប្រជាប្រដ្ឋខ្មែរគ្នាឯងទៅពិធីការស្អីធ្វើតែលមមទៅហើយកុំដល់ពេលមិនទាន់បានអីផងអ្នកខ្លះមិនទាន់បានអីអង្គរៈពត់ឈរក្បត់ដៃថាវាភ័យភ័យខ្លាចងាប់ហើយងាប់មួយទៅមើលសត្វដើម្បីបោជីវជីវិតដើម្បីជាតិជីវិតមួយនេះគឺថាពលិកម្មដើម្បីជាតិហើយដើម្បីខ្មែរហើយមិនទៅណាទេព្រោះស្រឡាញ់ខ្មែរណាប៉ុន្តែចុងក្រោយម៉ាក់អង្គរៈពាក់សពតាខ្មៅប្រហែលម៉ាហ្វៀបងប្អូនស្គាល់ម៉ាហ្វៀទេម៉ាហ្វៀគឺអាពួកអានិយាយរួមគឺក្រុមម្ដងក្រុមសង្គមមិត្តអូស៊ីខុសច្បាប់អីនោះហើយពួកហ្នឹងកាប់ចាក់សម្បាំងហើយធ្វើចឹងចឹងឯងបងប្អូនអាហ្នឹងជីវិតបងប្អូនមើលទៅទៅសម្ាញ់ឬអត់សម្ាញ់ឈោកពាត់ដៃកាពីស្អីចឹងទៅអត់សម្ាញ់អានេះហើយគេថាជាគេថាជាស្អីគេថាសំដែងធ្វើអូនមានវិន័យប៉ុនវិន័យវិន័យអីវិន័យមកផ្លែទៅផុតមកវិញអូសម្រាមមិនហ៊ានបោះចោលទេអូទៅម៉ាយដល់ទៅដបទឹកទៅប្រមូលស្អីទេប៉ុន្តែដល់ផ្ទះខ្លួនឯងវិញបំរៀងវិញឲ្យតែភ្នែកទៅពង្រាយអាហ្នឹងគេថាសំដែងវាអត់ចេះពិចិត្រអាហ្នឹងឯងបងប្អូនទៅប្រយ័ត្នអ្នកនយោបាយចឹងប្រកែណាស់ប្រកែណាស់លួងណាស់ប្រកែណាស់យកពីទុចដល់ពេលឃើញដើម្បីថាខ្លួនឯងចិត្តល្អយកដូចប្រមូលពីណាបានមកតែមួយក្រនោះហុចអាហ្នឹងទាំងនេះឲ្យឯង2000ដុល្លារយកទ្រោស៊ី3000ដុល្លារទ្រោស៊ីលុយគេសោះមានខ្លួនឯងណាលុយគេសោះហិតទៅសួរតែចៃគ្រប់គ្នានេះអត់ទេចៃតាណាទៅថ្វាយអង្គមខ្លួនឯងនោះអាហ្នឹងអញ្ចឹងនឹងអញ្ចឹងបងប្អូនត្រូវយល់ហើយអញ្ចឹងបងប្អូនតាមដានមើលតែអញ្ចឹងអញ្ចឹងទៅឃើញឯងចំណុចមួយទៀតចំណុចទី6គឺបញ្ហាសុខភាពបងប្អូនសុខភាពសុខភាពខ្ញុំក៏មិនហ៊ាននិយាយអាយុទេពួកខ្មែរយើងឥឡូវខ្លះហាងត្រុតត្រោមហ្នឹងនៅខ្លះហុកគេនៅងំចិត្តអីគេនៅអញ្ចឹងទៅយើងមិនយើងកំណត់អាយុទេប៉ុន្តែយើងមើលទៅយើងប្រជាជនរត់មើលខ្លួនឯងហ្នឹងទៅនឹងគាត់អាយុម៉ែរត់ខ្វល់ដឹងតែមកយើងជិះតែមកហ្នឹងទៅគាត់ត្រុតត្រោមដើរដើរញ័រញ័រមានសតិគិឃ្លីអីហ្នឹងវាមានអីរឹងមាំមានអីរឹងមាំបងប្អូនគិតមើលបើគាត់មកគាត់ដើរមកមានគេរុញតែមកហ៎មានគេគ្រារុញមកដើរដើរទុនជើងហ៎បើនិយាយវិញឡើងទៅនិយាយជាប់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 និយាយតិចទៅភ្លេចមុខភ្លេចក្រោយសួរថាសុខភាពយ៉ាងម៉េចហើយនឹងទៅបិញដឹងមិនថាក្នុងស្ថានភាពបច្ចុប្បន្នត្រូវការអីអ្នកនយោបាយវិញណាត្រូវការត្រូវបើជាធម្មជាតិវិញគឺក្មេងហ្នឹងឯងអាយុដែលសុខភាពរបស់ក្មេងគឺចាស់ហ្នឹងគឺតែចូលដល់ប្រមាណស្រុកខ្មែរហ្នឹង60ទៅហ្នឹងគឺថាចាប់ផ្ដើមហ្នឹងចាប់ផ្ដើមទៅហើយប៉ុន្តែគាត់ថាយើងមិនចាំមកខ្ញុំមិនហ៊ានកំណត់យុនៅ60ឡើយគឺថាគេអាចគេមួមដូចជាយើងមិនអាចថាដល់ថាទៅគឺថាយើងចង់អីបែងចែករវាងអ្នកអីអ្នកវាក្មេងនឹងចាស់យើងអញ្ចឹងឯងដូចជានិយាយអញ្ចឹងថាសុខភាពគាត់រមុំព្រោះគាត់ដឹងហើយនឹងគណៈបំណងពលរដ្ឋដោយយើងរបស់យើងដើម្បីជាតិយើង